ព្រមជាមួយនោះចំសុំអំពាវនាវដល់គ្រប់គណៈបកនយោបាយអង្គការនានានៃសង្គមស៊ីវិលប្រព័ន្ធព័ត៌មានក្រសួងស្ថាប័នអាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចគ្រប់រំដាប់ថ្នាក់គោរពខ្ជាប់ខ្ជួនតាមគោលការណ៍ច្បាប់ហើយរួមរួមទាំងអស់គ្នាក្នុងការពង្រឹងបរិយាកាសនយោបាយសម្រាប់ការបោះឆ្នោតប្រកបដោយលក្ខណៈអព្យាក្រឹតគ្មានការគំរាមកំហែងនិងសុវត្ថិភាពដើម្បីធានាឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ផលិតផលពីសហរដ្ឋអាមេរិកមក P-Bound ឯកទេសព្យាបាលលេខ1សន្លាក់ឆ្អឹងក្រពះពោះវៀនរ៉ាំរ៉ៃឈឺចង្កេះឈឺក្នុងអាងត្រគាកក្រហាយបាត់ដៃបាត់ជើងបញ្ជាទិញឯលេខនេះមានបញ្ចុះតម្លៃពិសេសរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667និង092 96 96 67